សូមស្វាគមន៍មកកាន់ព័ត៌មានសេដ្ឋកិច្ច Update Today កម្ពុជាកំពុងសិក្សាពីប្រទេសសិង្ហបុរីបន្សាបទឹកសមុទ្រយកមកប្រើប្រាស់រក្សាប្រភពទឹកក្រោមដីកម្ពុជាកំពុងតែសិក្សាពីវិធីសាស្ត្របំលែងទឹកសមុទ្រមកជាទឹកស្អាតសម្រាប់ប្រើប្រាស់ពីប្រទេសសិង្ហបុរីដើម្បីពង្រីកវិស័យទឹកស្អាតបន្ថែមទៀតខណៈដែលសិង្ហបុរីអាចចាត់ទុកបានថាជាជើងឯកពិភពលោកឆ្នៃទឹកដើម្បីប្រើប្រាស់បានរាប់ចាប់ពីការបន្សាបទឹកប្រៃយកមកបរិភោគជាដើមមន្ត្រីជាន់ខ្ពស់អគ្គនាយកដ្ឋានប្រព័ន្ធចម្រោះទឹកកខ្វក់នៃក្រសួងសាធារណការបានសហការសិក្សាជាមួយក្រុមហ៊ុនសានលីជាក្រុមហ៊ុនវិស្វកម្មបរិស្ថានរបស់សិង្ហបុរីទីភ្នាក់ងារជាតិសិង្ហបុរី PUB Singapore National Water Agency និងសហគ្រាសផលិតទឹកស្អាតរបស់ប្រទេសសិង្ហបុរីកម្ពុជាកំពុងស្វែងយល់អំពីបច្ចេកវិទ្យារបស់សិង្ហបុរីចំពោះប្រព័ន្ធគ្រប់គ្រងការងារទឹកកខ្វក់និងការគ្រប់គ្រងទឹកជំនន់នៅប្រទេសសិង្ហបុរីផ្ទាល់ជាពិសេសការទាញយកទឹកសមុទ្រមកបំលែងជាទឹកស្អាតសម្រាប់ប្រើប្រាស់ចំពោះប្រជាពលរដ្ឋដែលរស់នៅតំបន់សមុទ្រខ្វះប្រភពទឹកស្អាតទីតាំងសំខាន់ៗដែលមន្ត្រីជំនាញរបស់កម្ពុជាត្រូវទៅសិក្សាស្វែងយល់មានដូចជាស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់មកជាទឹកស្អាត La Rong Halus ទីតាំងកែច្នៃទឹកសមុទ្រមកជាទឹកស្អាត Marina Barrage និងទីតាំង Deep Tunnel Sewerage System Pass 2ព្រមទាំងទីតាំងរោងជាងថែទាំនិងជួសជុលបរិក្ខារឧបករណ៍ផ្សេងៗរបស់ប្រព័ន្ធទឹកកខ្វក់សូមបញ្ជាក់ថានេះក៏ជាការគិតគូរមួយរបស់កម្ពុជាឈានទៅចូលរួមជាមួយអង្គការសហប្រជាជាតិដែលជំរុញឲ្យប្រទេសនីមួយៗចាប់ផ្ដើមគិតគូរពីប្រព័ន្ធសម្អាតទឹកកខ្វក់ឲ្យបានកាន់តែឆាប់ដើម្បីធានារក្សាធនធានទឹកក្រោមដីដែលមានបរិមាណកំណត់ការសម្អាតទឹកកខ្វក់អាចយកមកប្រើប្រាស់នៅក្នុងវិស័យកសិកម្មឧស្សាហកម្មអនាម័យទីក្រុងឬសម្រាប់បញ្ចុះសីតុណ្ហភាពរោងចក្រអគ្គិសនីនិងក៏អាចប្រើប្រាស់សម្រាប់ជាទឹកស្អាតទុកបរិភោគនិងប្រើប្រាស់ប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋទូទៅផងដែរនៅសល់តែជាង1ខែទៀតប៉ុណ្ណោះការប្រមូលពន្ធលើមធ្យោបាយដឹកជញ្ជូននឹងត្រូវផុតកំណត់ហើយចំណូលពន្ធនេះនឹងត្រូវប្រើប្រាស់ទៅលើវិស័យចំនួន8ការប្រមូលពន្ធលើមធ្យោបាយដឹកជញ្ជូននឹងត្រូវផុតសុពលភាពការប្រមូលត្រឹមថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះហើយចំណូលដែលបានពីពន្ធនេះនឹងត្រូវយកទៅចំណាយលើការអភិវឌ្ឍវិស័យចំនួន8នៅកម្ពុជាយោងតាមការជូនដំណឹងរបស់អគ្គនាយកដ្ឋានពន្ធដារស្ដីពីការប្រមូលពន្ធលើមធ្យោបាយដឹកជញ្ជូនគឺនឹងត្រូវបិទបញ្ចប់ការប្រមូលពន្ធលើមធ្យោបាយនេះនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះហើយពោលគឺនៅសល់តែជាង1ខែទៀតតែប៉ុណ្ណោះចំណូលពន្ធដែលប្រមូលបានពីមធ្យោបាយដឹកជញ្ជូននេះអគ្គនាយកដ្ឋានពន្ធដារបញ្ជាក់ថារាជរដ្ឋាភិបាលនឹងយកទៅប្រើប្រាស់លើការអភិវឌ្ឍក្នុងវិស័យចំនួន8មានដូចជាបើកប្រាក់បៀវត្សជូនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធសាងសង់ស្ពានសាលារៀនមន្ទីរពេទ្យផ្លូវថ្នល់ការពារព្រំដែននិងចំណាយសង្គមគិច្ចសេដ្ឋកិច្ចនិងអភិវឌ្ឍជាដើមសូមបញ្ជាក់ថាយានយន្តដែលទើបនឹងទិញថ្មីត្រូវចុះបញ្ជីលើកដំបូងម្ចាស់ត្រូវដាក់លិខិតប្រកាសបង់ពន្ធតាមទម្រង់ដែលចេញដោយអគ្គនាយកដ្ឋានពន្ធដារដែលភ្ជាប់មកជាមួយនៅឯកសារប័ណ្ណសម្គាល់យានយន្តអត្តសញ្ញាណប័ណ្ណផ្ទាល់ខ្លួនរបស់កម្មសិទ្ធិករនិងវិញ្ញាបនបត្រត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តចំពោះរថយន្តដឹកទំនិញនិងរថយន្តដឹកអ្នកដំណើរច
ចំពោះយានយន្តដែលធ្លាប់ចុះបញ្ជីក្នុងប្រព័ន្ធគ្រប់គ្រងមធ្យោបាយរបស់អគ្គនាយកដ្ឋានពន្ធដារកន្លងមកទាំងមានប័ណ្ណសម្គាល់ការបង់ពន្ធនិងពុំមានប័ណ្ណសម្គាល់ការបង់ពន្ធត្រូវបានអនុញ្ញាតឲ្យម្ចាស់យានយន្តបង់ពន្ធនេះដែលពុំតម្រូវឲ្យបំពេញលិខិតប្រកាសបង់ពន្ធលើមធ្យោបាយដឹកជញ្ជូននោះទេដោយគ្រាន់តែបង្ហាញឬភ្ជាប់នៅឯកសារដែលបញ្ជាក់អត្តសញ្ញាណយានយន្តណាមួយដូចជាប័ណ្ណសម្គាល់យានយន្តឬបង្កាន់ដៃទទួលប្រាក់ពន្ធលើមធ្យោបាយដឹកជញ្ជូនឬលទ្ធប័ត្របង់ពន្ធឆ្នាំចាស់សម្រាប់ឲ្យមន្ត្រីពន្ធដារឬបុគ្គលិកធនាគារពាណិជ្ជដៃគូធ្វើការផ្ទៀងផ្ទាត់ទិន្នន័យនៅក្នុងប្រព័ន្ធគ្រប់គ្រងមធ្យោបាយរបស់អគ្គនាយកដ្ឋានពន្ធដារនៅក្នុងករណីខកខានមិនបានបង់ពន្ធទាន់ពេលវេលាកំណត់ខាងលើម្ចាស់យានយន្តនឹងត្រូវរងពិន័យតាមច្បាប់ស្ដីពីសារពើពន្ធជាធរមានត្រឹមតែ2ថ្ងៃតែប៉ុណ្ណោះខេត្តបាត់ដំបងទាញបានអ្នកទៅកំសាន្តជាង1លាននាក់ទាំងភ្ញៀវជាតិនិងអន្តរជាតិខេត្តបាត់ដំបងទទួលបានភ្ញៀវចូលលេងកំសាន្តជាង1លាននាក់នៅក្នុងថ្ងៃបុណ្យអុំទូកបណ្ដែតប្រទីបឆ្នាំ2024នេះរាប់ទាំងភ្ញៀវជាតិនិងអន្តរជាតិប្រធានមន្ទីរទេសចរខេត្តបាត់ដំបងបានប្រាប់ឲ្យដឹងថាក្រោយបញ្ចប់ការប្រណាំងទូកងរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី16និងថ្ងៃទី17ខែតុលានេះពិធីបុណ្យអុំទូកបណ្ដែតប្រទីបឆ្នាំ2024ភ្ញៀវទេសចរជាតិនិងអន្តរជាតិមកពីគ្រប់ទីតំបន់ចូលមកលេងលំហែកាយនៅក្នុងខេត្តបាត់ដំបងមានជាង 1,173,000 នាក់មានការកើនឡើងជាងឆ្នាំ2023ប្រហែល 7.11% ក្នុងនោះភ្ញៀវទេសចរជាតិសរុបមានចំនួនជាង 1,172,000 នាក់និងភ្ញៀវទេសចរអន្តរជាតិ490នាក់កត្តាដែលភ្ញៀវទេសចរចូលមកកំសាន្តក្នុងឱកាសបុណ្យអុំទូកចេញព្រះវស្សាក្នុងខេត្តបាត់ដំបងមានការកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំគួរឲ្យកត់សម្គាល់នេះដោយសារកត្តាអាកាសធាតុអំណោយផលសន្តិសុខល្អមានសុវត្ថិភាពមានអនាម័យបរិស្ថានរួមទាំងសេវាកម្មទេសចរប្រសើរផងដែរក្រៅពីនេះក្រុមការងារគណៈកម្មការរៀបចំបុណ្យជាតិអុំទូកក៏ដូចជាមន្ត្រីទេសចរបានសហការគ្នាជាមួយអាជ្ញាធរមានសមត្ថកិច្ចរៀបចំសណ្ដាប់ធ្នាប់គ្រប់ជ្រុងជ្រោយបញ្ជាការកកស្ទះចរាចរណ៍រៀបចំសណ្ដាប់ធ្នាប់តូបលក់ដូរនិងចំណីផ្សេងៗឲ្យមានរបៀបរៀបរយរៀបចំធុងសំរាមសម្រាប់ទុកដាក់កាកសំណល់នានាឲ្យបានត្រឹមត្រូវជាពិសេសនោះគឺណែនាំអាជីវករមិនឲ្យដំឡើងថ្លៃម្ហូបអាហារសេវាផ្សេងៗដែលនាំឲ្យប៉ះពាល់ដល់អារម្មណ៍ភ្ញៀវទេសចរឲ្យសាក់សមប្រកបដោយភាពរស់រាយនិងរាក់ទាក់ស្និទ្ធស្នាលសូមអរគុណចំពោះការតាមដានទេសនាព័ត៌មានសេដ្ឋកិច្ច Update Today